សូមគោរពនិងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងប្រិយមិត្តទាំងអស់គ្នាជាទីមេត្រីពិតជាប្រពៃណាស់ខ្មែរជួយខ្មែរអ្នកអុកញ៉ាជាច្រើនរូបបរិច្ចាគថវិការាប់លានដុល្លារដើម្បីចូលរួមទិញវ៉ាក់សាំងកូវីដ -19 ជួយពលរដ្ឋខ្មែរក្រោយពីទទួលដំណឹងល្អពីសម្ដេចតេជោហ៊ុនសែនបានបញ្ជាក់នៅលើផេកផ្លូវការកាលពីល្ងាចថ្ងៃទី7ខែធ្នូឆ្នាំ2020នេះថាសម្ដេចបានណែនាំមន្ត្រីក្រសួងសេដ្ឋកិច្ចហិរញ្ញវត្ថុត្រៀមថវិកាសម្រាប់ទិញវ៉ាក់សាំងកូវីដ -19 ចំនួន1លានដុល្លារក្នុងដំណាក់កាលដំបូងដើម្បីចាក់ជូនដល់អ្នកធ្វើការនៅកន្លែងមានហានិភ័យខ្ពស់និងអ្នកដែលមានហានិភ័យនោះវត្តមានអុកញ៉ាអ្នកអុកញ៉ានៅកម្ពុជាជាបន្តបន្ទាប់បានបរិច្ចាគថវិកាជូនរដ្ឋាភិបាលកម្ពុជាដែលមានសម្ដេចតេជោហ៊ុនសែនជាប្រមុខដោយក្នុងនោះរួមមានទី1លោកអុកញ៉ាលេងនវត្រាបរិច្ចាគថវិកា1លានដុល្លារទី2អ្នកអុកញ៉ាហុងពីវបរិច្ចាគថវិកា3លានដុល្លារទី3អ្នកអុកញ៉ាគិតម៉េងបរិច្ចាគថវិកា3លានដុល្លារទី4អ្នកអុកញ៉ាជេនស៊ីបរិច្ចាគថវិកា3លានដុល្លារទី5អ្នកអុកញ៉ាជាស្ថាបនិកក្រុមហ៊ុនជីបម៉ងក្រុមបរិច្ចាគថវិកា3លានដុល្លារហើយក៏នៅមានសប្បុរសជនជាច្រើនទៀតបានចូលរួមបរិច្ចាគថវិកាផ្ទាល់ខ្លួនជាច្រើនដើម្បីទិញវ៉ាក់សាំងកូវីដ -19 ជួយដល់ពលរដ្ឋកម្ពុជាផងដែរចាពិតជាទឹកចិត្តប្រពៃណាស់អ្នកអុកញ៉ាជាច្រើនរូបបានចូលរួមបរិច្ចាគថវិកាផ្ទាល់ខ្លួនរាប់សិបម៉ឺននិងលានដុល្លារដើម្បីចូលរួមទិញវ៉ាក់សាំងកូវីដ -19 ជួយដល់ពលរដ្ឋកម្ពុជាដំណាក់កាលដំបូងគឺធ្វើការចាក់ចំពោះជនដែលមានហានិភ័យខ្ពស់ក្នុងការឆ្លងនិងបន្តចាក់ឲ្យពលរដ្ឋខ្មែរគ្រប់រូបហើយក៏នៅមានសប្បុរសជនជាច្រើនមិនថាសិល្បករសិល្បករនីឬអ្នកជំនួញឡើយបានឧបត្ថម្ភថវិកាជាច្រើនដើម្បីជួយដល់ពលរដ្ឋកម្ពុជាចា៎ហើយតេតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា